កីឡាករប្រណាំងម៉ូតូទឹករបស់កម្ពុជាបានដណ្ដើមយកមេដាយ3ជាបន្តបន្ទាប់នៅថ្ងៃនេះដែលនាំឲ្យចំនួនមេដាយរបស់កីឡាករម៉ូតូទឹកកម្ពុជាទទួលបានសរុបចំនួន9គ្រឿងហើយគិតត្រឹមថ្ងៃទី6តុលាក្នុងព្រឹត្តិការណ៍ប្រកួតនៅសហរដ្ឋអាមេរិកក្នុងចំណោមមេដាយទាំង9គ្រឿងរួមមានមេដាយមាសចំនួន4គ្រឿងមេដាយប្រាក់ចំនួន4គ្រឿងនិងមេដាយសំរិទ្ធចំនួន1គ្រឿងអប្សរានិត បាទសេក្រតារីការសំដេចមហាបវរធិបតីហ៊ុនម៉ាណែតបានអបអរសាទរកីឡាករកម្ពុជាដែលបានឈ្នះមេដាយចំនួន3បន្តបន្ទាប់នៅក្នុងការប្រកួតកីឡាប្រណាំងមតូទឹកនៅក្នុងសហរដ្ឋអាមេរិកការប្រកួតនៅថ្ងៃទី6ខែតុលានេះកីឡាកររបស់កម្ពុជាចំនួន3នាក់បានទទួលមេដាយមាស1ប្រាក់1និងសម្ម្រិត1គ្រឿងនៅក្នុងព្រឹត្តិការណ៍ប្រកួតនៅក្នុងរដ្ឋអារីโซណា ប្រតិការប្រ ਨਾ ំមតតឹកនេះមានរយៈពេល5ថ្ងៃគឺនឹងបញ្ចាំនៅថ្ងៃទី8ខែតុលាលោកសាលីអ៊ូម៉ឺតបានដឹកនាំកីឡាករវ័យក្មេងរបស់កម្ពុជាចំនួន8រូបមកចូលរួមនៅក្នុងប្រតិការនេះក្នុងនោះមាន5អ្នកត្រូវចូលរួមប្រកួតដោយផ្ទាល់និងកីឡាករថ្នាលចំនួន3នាក់ទៀតគឺត្រូវចូលរួមរៀនសូត្រនិងដកស្រង់បទពិសោធន៍នៅក្នុងការប្រកួតថ្ងៃទី4តុលាកីឡាករសាលីហ្វីលីនរបស់កម្ពុជា បានឈ្នះមេដាយចំនួន2គ្រឿងគឺមេដាយមាស1គ្រឿងនិងមេដាយប្រាក់1គ្រឿងចំណែកនៅក្នុងការប្រកួតនៅថ្ងៃទី5ដុល្លារកីឡាករសាលីហ្វីលីនរបស់កម្ពុជាបានឈ្នះមេដាយចំនួន2គ្រឿងទៀតគឺមេដាយមាស1និងប្រាក់1គ្រឿងនិងនៅថ្ងៃទី6ដុល្លារនេះកីឡាករសាលីហ្វីលីនដដែលរបស់កម្ពុជាបានឈ្នះមេដាយសម្ដិទ្ធចំនួន1គ្រឿងបន្ថែមទៀតដែលនាំឲ្យកីឡាករសាលីហ្វីលីនរយៈពេល3ថ្ងៃជាប់គ្នាមកនេះ បានទទួលមេដាយមាសចំនួន2គ្រឿងមេដាយប្រាក់ចំនួន2គ្រឿងនិងមេដាយសម្ដិទ្ធចំនួន1គ្រឿងនៅថ្ងៃទី6តុលាដល់នេះផងដែរកីឡាប្រណាំងម៉ូតូទឹករបស់កម្ពុជាចំនួន2នាក់ផ្សេងទៀតបានដណ្ដើមមេដាយចំនួន2គ្រឿងម្ល៉េះទៀតក្នុងនោះកីឡាករសាលីអូម៉ឺតដណ្ដើមបានមេដាយមាសចំនួន1គ្រឿងកីឡាករមីនមូស្តាន់ដណ្ដើមបានមេដាយប្រាក់ចំនួន1គ្រឿងគិតម៉ូតូនៅពេលនេះ កម្ពុជាបានឈ្នះមេដាយចំនួន9គ្រឿងហើយនៅក្នុងព្រឹត្តិការណ៍ប្រណាំងម៉ូតូតាក់កម្រិតពិភពលោកឆ្នាំ2023ជុំទី3ដែលរួមមានមេដាយមាសចំនួន4គ្រឿងមេដាយប្រាក់ចំនួន4គ្រឿងនិងមេដាយស្មរិតចំនួន1គ្រឿងក្រុមខាណាដ াইনোস លចំនួន3វិញ្ញាសាទៀតដែលប្រធានក្រុមលោកសាលីអ៊ូម៉ឺតកីឡាករសាលីហ្វីលីននិងកីឡាករមីនមូស្តាន់ត្រូវបន្តការប្រកួតនៅថ្ងៃបន្ទាប់ មុនថ្ងៃបិទការប្រកួតនេះថ្ងៃទី8ខែតុលាខាងមុខនេះសម្ដេចធិបតីហ៊ុនម៉ាណែតបានបង្ហោះសារអបអរសាទរនៅលើបណ្ដាញសង្គមដោយបានសរសេរអបអរសាទរកីឡាករម៉ូតូដឹករបស់កម្ពុជាដែលអាចដណ្ដើមបានមេដាយជួនជាតិនៅក្នុងព្រឹត្តិការណ៍ប្រណាំងម៉ូតូដឹកកម្រិតពិភពលោកឆ្នាំ2023ចុំទី3